បាញ់ចាំចិនស្រីម្សិលមិញអោថើបតោងស្បៃប្រាជាថ្ងៃនេះអោមកឈូងប្រងស្រួលអោបំរងតានៅស្រស់ស្រងពេលជាប់នឹងខ្លួនដងដាំងមករូបថតបងប្រលឹងទៅកាន់ភព